ទស្សនាព័ត៌មានអដេឡាយគឺក្រុមហ៊ុនហនុមាន Beverages បានបោះទុន160លានដុល្លារអាមេរិកដើម្បីបង្កើតនៅរោងចក្រផលិតស្រាបៀរនៅកម្ពុជាក្រុមហ៊ុននេះគឺជាក្រុមហ៊ុនរបស់កូនខ្មែរក្រុមហ៊ុនហនុមាន Beverages នៅថ្ងៃទី28ខែតុលាឆ្នាំ2021បានរៀបចំប្រពៃណីជួបជុំដៃគូអាជីវកម្មរបស់ខ្លួនជាលើកដំបូងនៅរោងចក្រផលិតស្រាបៀរហនុមានដែលមានទីតាំងស្ថិតនៅផ្លូវជាតិលេខ4ស្រុកអង្គស្នួរខេត្តកណ្ដាលដើម្បីចុះហត្ថលេខាលើកិច្ចសហការជាផ្លូវការព្រមទាំងបើកបង្ហាញនៅខ្សែសង្វាក់ផលិតកម្មរបស់ខ្លួនជាលើកដំបូងដល់ដៃគូចែកចាយស្រាបៀរហនុមានទូទាំងប្រទេសកម្មវិធីនេះក៏មានការសំណេះសំណាលជំនួយពិសេសក្នុងនៃផ្សារភ្ជាប់និងបង្កើនទំនាក់ទំនងភាពជាដៃគូដ៏រឹងមាំនៅក្នុងដំណើរការចែកចាយបន្តទៅដល់អតិថិជនទូទាំងប្រទេសដើម្បីជំរុញបន្ថែមលើទំនុកចិត្តក៏ដូចជាប្រសិទ្ធភាពនៃកិច្ចសហការឆ្ពោះទៅរកភាពជោគជ័យប្រកបដោយបរិយាបន្ននិងនិរន្តរភាពរួមគ្នាក្រុមហ៊ុនហនុមាន Beverages ត្រូវបានបង្កើតឡើងដោយកូនខ្មែរជាមួយទុនវិនិយោគប្រមាណ160លានដុល្លារអាមេរិកដែលបំពាក់ដោយបច្ចេកវិទ្យាទំនើបចុងក្រោយបង្អស់ពីអឺរ៉ុបស្របទៅតាមបទដ្ឋានស្តង់ដារលំដាប់ពិភពលោកដែលមានសមត្ថភាពផលិតរហូតដល់ប្រមាណ30លានកេសនៅក្នុងមួយឆ្នាំនិងបានផ្តល់ឱកាសការងារធ្វើជូនដល់ប្រជាពលរដ្ឋកម្ពុជាប្រមាណជាង 1,600 កន្លែងក្រុមហ៊ុនកូនខ្មែរមួយនេះបានប្រាជ្ញាចិត្តដ៏មោះមុតក្នុងការរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចនៃកម្ពុជាស្របជាមួយទិសដៅរបស់រាជរដ្ឋាភិបាលតែបាននឹងកំពុងជំរុញដល់ការបង្កើនវិស័យឧស្សាហកម្មផលិតកម្មនៅក្នុងស្រុកដើម្បីផ្គត់ផ្គង់ការប្រើប្រាស់ក្នុងស្រុកនិងការនាំចេញលោកជំទាវខៀវសស៊ីលៀបដែលជាអគ្គនាយកក្រុមប្រឹក្សាភិបាលក្រុមហ៊ុនហនុមាន Beverages បានថ្លែងថាផលិតផលដំបូងរបស់ក្រុមហ៊ុនទទួលបានការគាំទ្រពេញចិត្តនិងការកោតសរសើរមិនដាច់ពីមាត់ពីសំណាក់បងប្អូនប្រជាពលរដ្ឋកម្ពុជានិងភ្ញៀវអន្តរជាតិអំពីរសជាតិដ៏ឆ្ងាញ់គុណភាពល្អនិងមានរូបរាងដ៏គួរឲ្យទាក់ទាញដែលនេះគឺជាសមិទ្ធផលផ្លែផ្កាដ៏វិសេសវិសាលដំបូងសម្រាប់ក្រុមហ៊ុនលោកជំទាវខៀវសស៊ីលៀបបានបញ្ជាក់ទៀតថាក្រុមហ៊ុនមានចក្ខុវិស័យវែងឆ្ងាយប្រកបដោយវិសាលភាពដោយផ្ដោតសំខាន់ទៅលើឧត្តមភាពនិងគុណតម្លៃនៅក្នុងការផ្ដល់បរិយាកាសការងារល្អដល់បុគ្គលិកស្ថិរភាពលើគុណភាពផលិតផលក៏ដូចជាការគ្រប់គ្រងលើយុទ្ធសាស្ត្រល្អៗដើម្បីនិរន្តរភាពដល់ការពង្រីកអាជីវកម្មជាចម្បងជាពិសេសគឺជំរុញបន្ថែមលើការកសាងគុណភាពម៉ាកសញ្ញាកូនខ្មែរទៅកាន់សកលលោក